ខ្ញុំជម្រាបសួរម្ដងទៀតផងដែរបាទចា៎បាទអរគុណហើយមកទៀតសប្បាយចិត្តផងដែរបាទថ្ងៃនេះពួកអីអរគុណសប្បាយចិត្តវាជាកិត្តិយសមកខ្ញុំផងដែរដែលថាបានជួបរួមចំណែកពីពួកអីបងនេះវាជាបទពិសេសមួយដែលយើងបុកបញ្ចូលទាំងភ្លេងសម័យក៏ដូចជាភ្លេងបុរាណផងដែរបាទយើងមានទាំងសយ៉ាមម៉ាល័យសួរសិនអត់បាននេះក្នុងចិត្តចង់សួរគាត់ចំណែកគាត់មានពាក្យពេចន៍ខ្លះចង់ប្រាប់ទៅបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនដែលតាមខែអ
ហើយក៏ចង់ជម្រាបទំនាក់ទាំងអស់គ្នាបងដែរតម្រងល្ខោនខោននេះគឺជាតម្រងល្ខោនប្រុសសំដែងដោយបុរសសំបីតែតួនេះសេដាក៏គាត់ជាតួអង្គបុរសដែរអញ្ចឹងវាខុសពីរបាំបុរាណខ្មែរដែលតួអង្គនារីគាត់តែងជាបុរសមកចំពោះល្ខោនខោវិញបុរសគាត់តែងជានារី អរគុណច្រើនអរគុណអ្នកជាពិសេសជាអ្នកស្ដែងទូទៅគាត់បានយាយប្រាប់ខ្ញុំថាជាទូទៅពេលខ្លះបើសិនជាមានល្ខោនខោជួលចំណាឲ្យសពត់ហ្វ្រីទៅក៏មានមជ្ឈដ្ឋានបងប្អូនជាច្រើនក៏បានទៅមើលដូច្នេះជាឱកាសពិសេសខ្ញុំទៅតែបច្ចេកទេសលើឆាកធំដោយសារតែមានបងប្អូនទាំងអស់គ្នាចូលរួមទស្សនាទាំងអស់គ្នាច្រើនអញ្ចឹងគឺអាចឆក់យករងបងប្អូនបានដោយយើងត្រូវតែរក្សានិងអភិរក្សជាពិសេសជាមួយនឹងល្បាំខ្មែររបស់យើងសូមកុំប
ground. But, Akun, but, really, you move your paper, talk to it, but, Akun. I learned, yeah.